7វិធីជួយសង្គ្រោះឆ្អឹងខ្នងពីការឈឺចាប់អំឡុងពេលមានផ្ទៃពោះនិងក្រោយពេលសម្រាលអាការៈឈឺឆ្អឹងខ្នងគឺជាជំងឺធម្មតាមួយក្នុងចំណោមជំងឺជាច្រើនដែលកើតមានចំពោះស្ត្រីមានផ្ទៃពោះហើយវាអាចនៅតែបន្តរហូតក្រោយឆ្លងទន្លេរួចក៏មានដែរឱកាសនៃការឈឺឆ្អឹងខ្នងមានរហូតដល់ 50% ដែលអាចជាផលរំខាននៃការមានផ្ទៃពោះប៉ុន្តែមានវិធីអាចជួយសង្គ្រោះខ្នងរបស់អ្នកពីការឈឺចាប់បាន1សម្រាប់ឲ្យបានច្រើនតាមដែលអាចធ្វើទៅបានក្រោយពេលសម្រាប់កូនដំបូង2ពេលបំបៅដោះកូនត្រូវអង្គុយឲ្យត្រង់ខ្លួនហើយត្រូវយកខ្នើយកល់ពីក្រោយខ្នងដើម្បីកាត់បន្ថយទម្ងន់របស់ទារក3ត្រូវងូតទឹកក្តៅអ៊ុនៗនិងព្យាយាមធ្វើលំហាត់ប្រាណស្រាលៗឲ្យបានទៀងទាត់4កុំពាក់ស្បែកជើងកែងចោតដើម្បីជៀសវាងគ្រោះថ្នាក់ណាមួយដល់ឆ្អឹងត្រគាកនិងស្បូន5ជៀសវាងការងារអនងើបដូចជាលាងចានឬបោកខោអាវជាដើម6សូមឲ្យស្វាមីរបស់អ្នកធ្វើការម៉ាស្សាខ្នងថ្នមៗដើម្បីកាត់បន្ថយភាពឈឺចាប់7ស្អំទឹកកកឬទឹកក្តៅនៅខ្នងផ្នែកខាងក្រោយឲ្យបានញឹកញាប់